មសុំស្នើបងតាមស្រឡាញ់បងច្រើនខែហើយមិនឃើញចំឡើយបងឆ្លើយអោយដឹងឬមួយបងស្អប់ឬមួយក៏បងខឹងបានធៀននៅពេលនឹងលែងចង់ជួបមកស្រីរស់មានច្រើនណាស់តែអូនកំក្រងស្នាយតែមួយដើរព្រួយដេកព្រួយខ្លាចគេឆក់ខ្លីស្ទើរឈួតស្ទើរឈាមនៅពងងាររាល់ថ្ងៃបងជាខ្សែបើសិនមិនបានបងស្រឡាញ់អូនដាច់ចោលមែនទេបានជាមានមេមិនព្រមបើកបេះដូងឬបងមានម្ចាស់គ្រប់គ្រងឬមួយក៏ស្ងួនសំអូនដាសារភាពអោយសុំទៅផងបើសិនខុសឆ្គងអោយបងធុញផងតែសុំកុំស្អប់អូនណាទៅតន់ធ្វើមិនដូចនេះសៃចាអោយអូនលោភលន់ចង់បាននេះស្រួលមកថ្នាក់ថ្នមតអោយសុំទៅផងបើសិនខុសឆ្គង